bạn nghiệp số mong phone từng có cái này tam tan video channel bọc trong một YouTube cho một bên nhà tutorial chẳng hạn cái này phòng đấy nhóm là lược vô tiền bọt mỗi một bằng haiแต่ตัวนึงกับปรับVPS ដោយការពីប្រហែលសប្តាហ៍មុនខ្ញុំបានចេញនៅវីដេអូមួយដែលបង្ហាញពីរបៀបទិញ VPS អូខេអញ្ចឹងបន្ទាប់ពីទិញ VPS បានមកប្រើហើយខ្ញុំនឹងបង្ហាញពីរបៀបប្រើប្រាស់ VPS ថាតើបន្ទាប់ពីយើងទិញ VPS បានពីក្រុមហ៊ុនឬក៏ពី website បតរីមកហើយតើយើងយកមកធ្វើយ៉ាងម៉េចទៅដើម្បីប្រើការហើយយើងនឹងរបៀបប្រើយើងនឹងត្រូវប្រើយ៉ាងម៉េចអូខេអញ្ចឹងក្នុងនេះផងដែរខ្ញុំសូមធ្វើការកាត់ផងដែរគឺខ្ញុំនឹងបង្ហាញពីរបៀបមួយឥឡូវសន្មតថាបន្ទាប់ពីយើងបានបញ្ជាទិញសពចប់សពគ្រប់ហើយគេនឹងផ្ញើព័ត៌មានរបស់ VPS យើងតាមរយៈ email មកយើងតាម email ដែលយើងបាន sign up និង apply នឹងការចុះឈ្មោះទិញហ្នឹងបន្ទាប់ពីបានហើយគឺគេឲ្យតម្រង់បែបនេះហើយនេះគឺជាតម្រង់ឧទាហរណ៍ថានេះគឺជាខ្ញុំសន្មតថានេះជាតម្រង់ដែលខ្ញុំបានទិញ VPS នៅសហរដ្ឋអាមេរិកដោយតែគេឲ្យតម្រង់ប៉ុណ្នេះមកទី1គឺគេឲ្យ IP address ទី2គឺគេមានភ្ជាប់ជាមួយនឹង username ទី3គឺគេមានជា password អញ្ចឹងបន្ទាប់ពីយើងបានព័ត៌មានប៉ុណ្ណឹងហើយអញ្ចឹងគឺយើងអាចធ្វើការប្រើប្រាស់ទៅលើ VPS យើងបានហើយដោយទី1យើងត្រូវបើកកម្មវិធីមួយដែលមានឈ្មោះថា remote desktop បងប្អូនអាចស្វែងរកក្នុងម៉ាស៊ីនរបស់បងប្អូននេះបានអញ្ចឹងយើងអាច search ក្នុងករណីកុំព្យូទ័រខ្លះគឺជា by default វាមិនមាននៅលើ taskbar អញ្ចឹងទេអញ្ចឹងយើង search ចូល search មកយើងសរសេរពាក្យ remote desktop នេះសិតហ្នឹងមកអញ្ចឹងវាឡើងមកអញ្ចឹងពេលវាឡើងមកអញ្ចឹងយើងគ្រាន់តែ copy IP address នេះ copy IP address ហ្នឹងហើយយើងផាសចូលក្នុងកន្លែងហ្នឹងយើងផាសចូលហើយបន្តទៅយើងធ្វើការចុច connect ទៅវាធ្វើការ remote ចូលទៅហើយបន្ទាប់ពីយើង connect អញ្ចឹងវានឹងទាមទារ username និង password ក្នុងកន្លែងនេះគឺវាចូលទៅតែម្ដងដោយសារតែខ្ញុំបាន save username ឬក៏មិនទៀតអាចនិយាយថាខ្ញុំបាន log in ចូលវាហើយអញ្ចឹងហើយគឺវាបានភ្ជាប់ដោយសារខ្ញុំបាន save password ទៅនឹងតែម្ដងខ្ញុំអត់ពិបាកបាយចូលវាឡើងអញ្ចឹងខ្ញុំនឹងប្រាប់ពីតម្រង់ទូទៅប៉ុណ្ណឹងពេលដែលបងប្អូនទិញ VPS បានមកហើយយើងទទួលបាន IP address username និង password អញ្ចឹងយើងយក IP address មកប្រើប្រាស់ជាមួយកម្មវិធីនឹងមកហើយយើងចុច connect ទៅវានឹងទាមទារ username password ហើយយើងបញ្ចូល username password ទៅយើងអាចប្រើប្រាស់បានតែម្ដងតបយើងប្រើប្រាស់បានហើយម៉ាស៊ីនយើងគឺជាទម្រង់បែបម៉ាស៊ីន server អញ្ចឹងនៅក្នុងទម្រង់ម៉ាស៊ីន server គឺជាមានទម្រង់បែបនេះអូខេនេះគឺជាម៉ាស៊ីនដែលខ្ញុំបានទិញនៅសហរដ្ឋអាមេរិកមាន IP 23.19.2.26.8 អញ្ចឹងបន្ទាប់ពីយើង log in ចូលក្នុងម៉ាស៊ីនស្ប៉ានិមិត្តហើយយើងអាចធ្វើការប្រើប្រាស់នៅតម្រូវការដែលយើងចង់ទិញចង់ប្រើហើយឧទាហរណ៍តែឥឡូវយើងចង់ទិញដើម្បីឲ្យមាន IP ទៅនៅបរទេសដូចជានៅ USA ឬក៏នៅណាអញ្ចឹងយើងទិញតាមតម្រូវការស្ដែងសម្រាប់អ្នកធ្វើ YouTube ក៏ទិញសម្រាប់ធ្វើ YouTube សម្រាប់អ្នកទិញធ្វើ Facebook ក៏ទិញសម្រាប់ប្រើ Facebook តែបន្ទាប់ពីហ្នឹងហើយយើងចូលទៅក្នុង browser ហ្នឹងគឺយើងអាចធ្វើការប្រើប្រាស់បានដែរអញ្ចឹងយើងអាចប្រើទៅអាចប្រើជាលក្ខណៈបែបណាដូចតែយើងប្រើនៅខ្មែរអញ្ចឹងគ្រាន់តែថា VPS ហ្នឹងគឺវាឈរនៅលើបរទេសអញ្ចឹងកាលណាឈរលើបរទេសគឺវាទាញយក data ពីបរទេសមកប្រើដោយមិនពាក់ព័ន្ធជាមួយនឹង data ដែលនៅខ្មែរយើងតែក្នុងករណីយើងប្រើនៅខ្មែរយើងគឺវានឹងចាប់ IP ចាប់ location នៅស្រុកខ្មែរអញ្ចឹងអាចធ្វើឲ្យប៉ះពាល់ដល់ដូចជាបងប្អូនគាត់រកតាម Facebook គេអត់ approve ប្រទេសអីហ្នឹងទៅអានោះជាលក្ខណៈរបស់ VPS ដែលយើងទិញមកឲ្យទៅការប្រើហើយនោះនេះផងដែរ VPS បើក្នុងករណីយើងទិញគ្រាន់តែសម្រាប់តែធ្វើ admin សម្រាប់តែបង្កើត Facebook page ឬក៏ Facebook account ទេយើងអាចទិញ spec ល្មមមកហើយកុំទិញធំពេកក្នុងខាតលុយច្រើនយើងទិញគ្រាន់តែសម្រាប់ login ឬក៏សម្រាប់ register account Facebook ថ្មីឲ្យមាននៅបរទេសហើយយើងបង្កើតដាក់ទៅជាក្នុង Facebook page យើងទៅដើម្បីធ្វើជា admin និងការគ្រប់គ្រងអញ្ចឹងការបង្ហាញរបស់ខ្ញុំគឺមានប៉ុណ្ណឹងយើងអាចធ្វើការប្រើប្រាស់ដល់ខ្លួនឯងបានដូចជាយើងប្រើនៅស្រុកខ្មែរអញ្ចឹងអ
តែដំណាក់ទន្ទឹមនេះផងដែរគឺធ្វើម៉េចត្រូវឲ្យមានអ៊ីនធឺណិតដែលយើងសម្រាប់ប្រើប្រាស់ហ្នឹងគឺវាគ្រាន់បានដែរបើអ៊ីនធឺណិតយើងអត់ដើរស្រួលក៏វាតាក់ដែរអញ្ចឹងធ្វើឲ្យការ remote យើងក៏ធ្វើការ view របស់យើងទៅហ្នឹងគឺអាចមានបញ្ហាដូចសិនអាច slow អាចអាសាដាច់អាច reconnecting ច្រើនដងអញ្ចឹងអរគុណច្រើនសម្រាប់ការតាមទស្សនាវីដេអូកុំភ្លេចជួយចុច subscribe channel របស់ខ្ញុំផងបើសិនគិតថាល្អមានអត្ថប្រយោជន៍ជួយចុច subscribe ឬក៏ធ្វើការចែករំលែកទៅកាន់មិត្តភ័ក្តិដែលស្គាល់ដើម្បីឲ្យការចែកបែបនេះមានចំនួនអរគុណច្រើនជម្រាបលា